រដ្ឋខ្មែរត្រូវតែដឹងថាប្រទេសកម្ពុជាយើងឆ្លងកាត់សម័យកាលចំនួន16ធំដែលមានដូចតទៅទី1សម័យបរិយាប្រវត្តិកម្ពុជាគឺសម័យមុនគ្រិស្តសករាជទី2សម័យនគរភ្នំឬក៏នគរហ្វូណនសតវត្សទី1ដល់ឆ្នាំ550ទី3សម័យចេនឡាសតវត្សទី6ដល់ឆ្នាំ802ទី4គឺសម័យអង្គរឆ្នាំ802ដល់1431ទី5សម័យចតុមុខ1431ដល់1516ទី6សម័យលង្វែក1516ដល់1620ទី7សម័យដុង1620 1663ទី8គឺសម័យអាណានិគមនិយមបារាំង1863ដល់1953ទី9សម័យអាណានិគមនិយមជប៉ុនបាទឆ្នាំ1941ដល់1945 10សម័យសង្គមរាស្ត្រនិយម1955ដល់1970 11សម័យសាធារណរដ្ឋខ្មែរយើង1970ដល់75ទី12សម័យកម្ពុជាប្រជាធិបតេយ្យ1975ដល់1979សម័យប៉ុលពតទី13សម័យសាធារណរដ្ឋជានិមិត្ត79ដល់89ទី14សម័យរដ្ឋកម្ពុជាឆ្នាំ89ដល់93ហើយទី15គឺសម័យអ៊ុនតាក់ហ្នឹងឯង92 93ហ្នឹងបាទគឺសម័យអ៊ុនតាក់ហើយចុងក្រោយនេះគឺព្រះរាជាណាចក្រកម្ពុជា93ដល់បច្ចុប្បន្នបាទ follow មួយ